មន្ទីរពេទ្យមិត្តភាពកម្ពុជាចិននៅខេត្តត្បូងឃ្មុំតម្លៃ50លានដុល្លារសម្រាប់បាន 70% ហើយការសាងសង់អគារមន្ទីរពេទ្យមិត្តភាពកម្ពុជាចិនតម្លៃជាង50លានដុល្លារនៅខេត្តត្បូងឃ្មុំបច្ចុប្បន្នសម្រាប់បានប្រមាណ 70%ដោយក្រុងនឹងបញ្ចប់ជាស្ថាពរនៅខែតុលាឆ្នាំ2021ខាងមុខនេះអាយដមសាស្ត្រាចារ្យមមប៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលបានឲ្យដឹងដូច្នេះក្នុងកិច្ចពិភាក្សាការសាងសង់អគារមន្ទីរពេទ្យកាលពីថ្ងៃសៅរ៍កន្លងមកនេះគម្រោងនេះបើកការដ្ឋានកាលពីខែមីនាឆ្នាំ2019ដែលកំពុងត្រូវបានសាងសង់លើផ្ទៃដី24,300 ម៉ែត្រក្រឡាក្រុមជំនួយអត់សំណង50លានដុល្លារអាមេរិករបស់ប្រទេសចិនអាយដមសាស្ត្រាចារ្យមមប៊ុនហេងបានមានប្រសាសន៍ឲ្យដឹងថាក្រោយបញ្ចប់ការសាងសង់គម្រោងនេះនឹងក្លាយជាគម្រោងធំបំផុតទី2បន្ទាប់ពីមន្ទីរពេទ្យកម្ពុជាចិនព្រះកុសុមៈនៅរាជធានីភ្នំពេញគួរបញ្ជាក់ថាមន្ទីរពេទ្យកម្ពុជាចិនព្រះកុសុមៈតម្លៃ80លានដុល្លារបច្ចុប្បន្នស្ថិតក្នុងការសាងសង់គ្រោងនឹងដាក់ឲ្យដំណើរការសាកល្បងនៅខែកញ្ញាខាងមុខនេះនិងដាក់ឲ្យដំណើរការជាផ្លូវការនៅដើមឆ្នាំក្រោយនេះ